ចឹងវាតម្លើងទៅលើទូរស័ព្ទសងសារបស់យើងដើម្បីថតទុកហើយលួចស្ដាប់និងយកមកស្ដាប់នៅថ្ងៃក្រោយឬពេលណាដែលយើងទំនេរហើយយើងចង់ឆែកទូរស័ព្ទរបស់សងសារយើងម្ដងមកកាលចឹងទៅយើងបើកសម្លេងរីកកອດអត់ដែលបានសែលទុកហ្នឹងរាល់ការខលចេញនិងខលចូលគឺវាបានសែលទុកយើងអាចឆែកមើលថាសងសារយើងហ្នឹងនិយាយទៅអ្នកណាខ្លះខលទៅអ្នកណាខ្លះហើយនិយាយអ្វីៗចឹងទៅបាទបានចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់កម្មវិធីហ្នឹង
អាចប្រើការបានតែម្ដងបាទនៅពេលយើងខលទៅនរណាម្នាក់គឺអាចលូតដោយ record ដោយស្វ័យប្រវត្តិតែម្ដងបាទវាមិនមែន record អត់រហូតទេគឺវា record តែពេលយើងនិយាយទេបើយើងឈប់និយាយវានឹងអង្គផ្ដាច់ដោយស្វ័យប្រវត្តិតែម្ដងវានឹងជាប់នៅក្នុងនឹងអញ្ចឹងកម្មវិធីនេះគឺបងប្អូនអាចរកដោនឡូតបាននៅ link ខាងក្រោមវីដេអូរបស់ខ្ញុំបានចាំខ្ញុំដាក់ឲ្យបាទអឺជាចុងក្រោយគឺខ្ញុំមានសំណូមពរទៅដល់អ្នកទាំងអស់គ្នាសូមជួយឲ្យចុចនៅប៊ូតុង Subscribe សម្រាប់អ្នកដែលមិនទាន់បានចុចបាទអញ្ចឹងសូមឡាច់មួយផងបាទសូមអរគុណសូមជម្រាបលាបាយបាយ